Ok, số đấy vì tổ này dừng riêng tại tông từ năng thay decoration mà đúng. Tổ muốn dừng riêng tại tông thì lái nhé. Hay vì tổ này tại tông từ năng thay decoration. Dừng bộ tới cả tóc tèn số, ok. Hay được nó này dừng nguyên property để trừ riêng nguyên đôi chia take decoration line, take decoration color, take decoration style, take decoration thickness. Hay đang chọn gói take decoration đang chỉ shorthand. Shorthand này à bà buộc hàng lơ này, ok. Ok, chân từ bốn dương châu take decoration line dần. Take decoration line này giờ này thay dương đã bắt to ở đây nè, khơi nhỉ? Anh ấy cứ bắt to đó nè, khơi anh khi mình bắt to đấy, chắc anh đang cứ chia take decoration line này, line bộ tập bắt to, ok. Ok, dương châu từ mưa đọc nhé. Chân anh ấy chia syntax, nè chia syntax. Chân take decoration line hay dương pra keyword, dương pra keyword, anh ấy có put nơi từ này nè, semicolon sao nhung pro một page. Chân keyword với miền overline, underline, line through. Overline នេះបន្ទាត់នៅខាងលើវិញនៅខាងលើ tick underline នេះបន្ទាត់នៅខាងក្រោម tick ណាហើយអា line through នេះគឺគូសឆ្នោតយកតែម្ដងអូខេឥឡូវយើងទៅមើលបងប្អូនគ្នាខ្ញុំ tick មួយ h1 này ធំទៀតអូខេ learn CSS ទៀតណាអូខេ learn CSS អូខេបន្តមកខ្ញុំវាយ h1 អូខេខ្ញុំដាក់ line tick decoration ណា tick decoration អានេះជា shorthand ទេយើងប្រើមិនដល់ប្រើ shorthand យើងប្រើធម្មតាសិន line អូខេមានច្រើនណាក្នុងនេះដូចខ្ញុំប្រាប់ចឹងមាន line through មានអីចឹងអូខេឥឡូវខ្ញុំដាក់ overline អូខេតោះគ្នាទៅមើលបងប្អូនអូខេ refresh អូខេ overline ឯងបន្ទាត់ឡើងមកលើឯងអូខេអូខេ line through តតគូអូខេចឹងអាហ្នឹងឯងណាហ្នឹងគឺបែបហ្នឹងឯងហើយទៅទៀតតកតងមួយទៀត tick decoration color អូខេមានអីពិបាកទេណាបងប្អូនអូខេវាយទៅ check មកនេះនៅតែ outline color ណា sorry ណាសាប់ផ្លេចកែវា copy មកផ្លេចអូខេចឹងអាហ្នឹងគឺប្រើបែបហ្នឹងឯង tick decoration color ហើយយើងគាត់ទៅវាយមកណាវាយទៅពណ៌ណា tick decoration color text decoration color នេះអូខេដាក់ red ចុះគេទៅមើលដល់គ្នាទីពណ៌ក្រហមអូខេណាចប់ពី text decoration color ហើយយើងចូលមកដល់ text decoration style អាហ្នឹងជា style ហ្នឹងអត់ប្រវត្តិណាយើងធ្លាប់រៀនគ្រាន់តែ style វាហ្នឹង copy border វាមាន style មានអីចឹងណាយើងប្រើមក keyword design style តែត្រូវអញ្ចឹងយើងប្រើ syntax បែបនេះហើយប្រើ keyword ពួកនេះអូខេឥឡូវខ្ញុំដាក់ value មើលអាហ្នឹងវារបៀបម៉េច check decoration style នេះមួយនេះវានេះ value អូខេ value យើងទៅមើលអស់គ្នាហ្នឹងរឿងម៉េចណារៀងកឡៅគ្នាអត់រៀងតែកឡៅអូខេចឹងហើយយើងទៅមើលមួយទៀតតកតងទៅនឹង thickness ហើយបានយើងប្រើ shorthand អូខេ thickness ហ្នឹងមកនិយាយពីកម្រាស់និយាយពីកម្រាស់នេះកម្រាស់នៃបន្ទាត់របស់យើងថាវាស្ដើងឬមួយក៏ក្រាស់នេះក្រាស់អញ្ចឹងយើងប្រើ thickness ហើយ syntax របស់វាគឺបែបហ្នឹងឯង tick decoration ហើយ thickness ហើយ semicolon float ណាតម្លៃវិជ្ជមានទស្សភាគក៏បានគុតក៏បានអូខេអញ្ចឹងនេះខ្ញុំដាក់20 pixel ណាឥឡូវយើងទៅមើលដល់គ្នាខ្ញុំដាក់ទៅ10 pixel ឲ្យឃើញស្ដើងហ្មង take decoration thickness នេះអូខេខ្ញុំដាក់ទៅ10 pixel ចុះទៅមើលដល់គ្នាវាប្រែប្រួលមិន10 pixel ធំចឹងដាក់តែមួយមើលច្រឡំហើយធំមក10 pixel អូខេតែមួយ1 pixel តូចណាអូខេអូខេចឹងយើងទៅមើល shorthand ដូចអត់អីពិបាកទេណាអូខេ shorthand អានេះ tick transform យើងរៀនបន្ត shorthand នេះគឺទាំងអស់នឹងប្រម៉ូចូលគ្នាអា4មិញហ្នឹងប្រម៉ូចូលគ្នាមកមាន line color style thickness ដាក់ណាមុនក៏បានអត់បាញ់ហាណាដាក់ណាមុនក៏បានដែរហើយវាមានមួយទៀត keyword none ណាក្នុងហ្នឹងយើងអត់ប្រើហ្មងអត់ចង់ឲ្យមានទាំងអស់ហ្មង none អាហ្នឹងខ្ញុំប្រើទៅពេលណាយើងដាក់ keyword none ហ្នឹងអូខេអញ្ចឹងយើងទៅមើល shorthand សិនណាអូខេឥឡូវយើងប្រើ shorthand សិនខ្ញុំប្រម៉ូប្រមាណហ្នឹងយកមកដាក់នៅក្នុង shorthand មកណាវាវាយទៅ text decoration
លើខ្ញុំយកមិញគេឲ្យមានលំដាប់ដោយបើគេខ្ញុំបាច់ដាក់លំដាប់ដោយវាអត់បញ្ហាទេហ្នឹង red 1 pixel wavy ណាលើខ្ញុំដូរ wavy ចេញខ្ញុំដាក់នេះទៅ solid ធម្មតាណាលើខ្ញុំលុបឲ្យលើនេះចោល save run អរគ្នាឃើញទេចេញដូចគ្នាអត់បញ្ហាណាអាហ្នឹងគឺជាវាប្រើ tick decoration short hand អូខេនៅមួយទៀតប្រើ nan វាមាន keyword nan ចេះអរគ្នា keyword nan ចេះតាមពិតទៅអានេះ default វា nan ហ្នឹងន័យថា tick ដែលពេលយើងទៅ save មកគឺយើងអត់ដាក់ tick decoration nan ក៏វាគ្មានបង្ហាញមកដែរ tick decoration ហ្នឹងវាជួយវាចេញទៅពេលណាបងប្អូនធ្លាប់ប្រើនេះទេ URL លីសពួក like ពួក link អូខេពួក a tag sorry a tag ណាពួក a ពួក link ដល់ពេលបងប្អូនវាយវាយ home ចេះហើយបងប្អូនមក refresh វាបងប្អូនឃើញវាចេញនេះនេះឃើញវាមាន line មក default វាមាននេះឃើញចុះដល់ពេលយើងធ្វើពពួក menu ឯងយើងដែរឃើញ website គេមាន line អញ្ចឹងណាយើងអត់ចង់ដាក់វាយ៉ាងហ្នឹងហើយគេប្រើ decoration nan ឡើយហ្នឹងយើងហៅ take x1 មកអូ sorry take a ហើយ take decoration short hand វាណាអូខេយើងដាក់ nan មកហើយបងប្អូនទៅមើលទៅវាឃើញទេបាត់អូខេអញ្ចឹងយើងប្រើវាទៅនឹងឯងណាអាឡែង keyword nan ហ្នឹងអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេវីដេអូនេះតើតើទៅនឹងគេ tick decoration ឲ្យយើងទៅសង្ខេបតិចទៅណាវាមាន property ប៉ុណ្្នឹង5ហ្នឹងណាហើយលើនេះនិយាយទៅគ្រាន់តែបង្ហាញឲ្យយល់ទេមួយយល់ទេតែនៅពេលប្រើគឺវាច្រើនប្រើ short hand មកណារៀនប្រើ short hand មកអូខេផ្សេងពួកនេះវាយូរប៉ុន្តែពេលខ្លះយើងតស្ទាត់យើងអាចសរសេរហ្នឹងឲ្យសាមណៃសឹងក៏បានឬមួយក៏ចាប់ផ្ដើមមកនេះហ្មងក៏បានដែរណាសំខាន់សេតលើយើងនេះជ្រើសរើសទៅណាតន់យល់យើងយកមួយណាមកសរសេរមុនក៏បានអូខេអញ្ចឹងមានប៉ុណ្្នឹងចំពោះទៅនឹង tick decoration